សួស្តីបងប្អូនទាំងគ្នាចំពោះរឿងក្តីនៅថ្ងៃនេះគឺពាក់ព័ន្ធទៅនឹងការស៊ើបអង្កេតរបស់ប៉ូលីសមានលក្ខណៈអញ្ញាតតែម្ដងដែលធ្វើឲ្យបុរសម្នាក់ត្រូវកាត់ទោសប្រហារជីវិតមិនមែនត្រឹមតែឆ្លងកាត់ការកាត់ទោសម្ដងទេគឺពីរដងផ្ទុំៗគ្នាពីក្នុងតុលាការពីរផ្សេងគ្នានៅក្នុងប្រទេសឥណ្ឌាវិញនៅពេលដែលរឿងក្តីនេះឡើងដល់តុលាការកំពូលគឺត្រូវការពេលវេលា6ឆ្នាំហើយតុលាការរកឃើញចំណុចគោល4ដោយបរិសម្នាក់នេះបានខាតពេលជាប់គុកអស់12ឆ្នាំហើយបរិសម្នាក់នេះមិនមែនជាប់ត្រឹមតែមកករណីឃាតកម្មឬពីរករណីនោះទេសរុបទៅគេចោទគាត់ពីបទឃាតកម្មរហូតដល់16ករណីឯណោះហើយជនរងគ្រោះដែលបានបាត់បង់ជីវិតទាំងអស់នោះសុទ្ធសឹងតែជាសាច់ញាតិរបស់បរិសម្នាក់នឹងមានដូចជាបងប្រុសរបស់គាត់បងស្រីសាច់ថ្លៃហើយនិងកូនក្មេងទាំង4នាក់ទៀតនឹងនៅបន្ទាប់ពីពេលដែលគេកាត់ទោសប្រហារជីវិតដល់គាត់ហើយនោះគេបានយកគាត់ទៅឃុំខ្លួននៅក្នុងគុកដាច់ដោយឡែកពីគេឆ្ងាយដាច់ពីអ្នកទោសដទៃជាទូទៅដោយមុនពេលគេធ្វើការប្រហារជីវិតអំឡុងពេលនៅក្នុងគុកគាត់ធ្វើការងារផ្សេងៗដូចជាធ្វើជាអ្នកអនាម័យបោសសម្អាតជូនឥដ្ឋជាអ្នកថែសួននិងការងារកាប៉ិកប៉ុកផ្សេងៗក៏ប៉ុន្តែបន្ទាប់ពីគេផ្ដន់ទានទោសប្រហារជីវិតទៅដល់គាត់ហើយនោះសកម្មភាពការងារកាប៉ិកប៉ុកចេញកម្លាំងញើសទាំងអស់ហ្នឹងគេលែងឲ្យគាត់ធ្វើទៀតហើយឥឡូវយើងសាកស្វែងមើលបុរសម្នាក់រស់នៅក្នុងគុកដែលងងឹតអស់ជាង10ឆ្នាំហើយមួយថ្ងៃអង្គុយស្ងៀមនៅក្នុងគុករងចាំស្ដាប់តែសម្រាប់ជើងគេនាំគាត់ទៅប្រហារជីវិតតែប៉ុណ្ណោះគាត់ត្រូវគេចាត់ទុកថាគាត់ជាឃាតករសម្លាប់សាច់ឈាមខ្លួនឯងគាត់ជាប់គុកឡើងជាង10ឆ្នាំសឹងតែអស់សង្ឃឹមទៅហើយការកាត់ទោសពីតុលាការកម្រិតដំបូងគេកំណត់ថាគាត់នឹងជាឃាតករបាត់ទៅហើយលុះដល់ពេលមួយឡើងដល់តុលាការជាន់ខ្ពស់បានស្វែងឃើញចំណុចបន្ថែមទៀតដែលវាធ្វើឲ្យវាសនាជីវិតរបស់គាត់កាន់តែធ្លាក់ដុនដាបមួយកម្រិតទៀតគឺការកាត់ទោសនៅតុលាការទី2ហ្នឹងក៏គេកាត់ថាគាត់នឹងជាឃាតករដដែលគេធ្វើដាក់គាត់ខុសពីអ្នកទោសផ្សេងមែនតើទៅអ្នកទោសក៏មានសិទ្ធិរស់រានជាមនុស្សដែរដោយរយៈពេល6ឆ្នាំដំបូងគាត់រស់នៅក្នុងគុកគ្រាន់តែរវល់ធ្វើការងារខ្លះៗតែ6ឆ្នាំចុងក្រោយគាត់ជាប់គុកហ្នឹងគេមិនផ្ដល់ការងារឲ្យគាត់ធ្វើទេដូចនេះគាត់មានតែសង្ងំនៅក្នុងបន្ទប់គុកងឹតដាច់ឆ្ងាយពីអ្នកទោសផ្សេងគ្មានការប្រស័យតាក់ទងជាមួយអ្នកណាតទៅសោះយើងគិតមើលថាតើផ្នែកស្មារតីរបស់គាត់រងផលប៉ះពាល់ដល់កម្រិតណាពីមួយថ្ងៃទៅមួយថ្ងៃនៅក្នុងគុកងងឹតឆឹងតែម្នាក់ឯងនៅក្នុងគំនិតរបស់គាត់វល់សញ្ជឹងគិតតែរឿងមួយគឺអំពីទោសប្រហារជីវិតកាន់តែខិតជិតដល់ថ្ងៃប្រហារហើយលុះដល់ថ្ងៃមួយដែលរឿងក្តីនេះឡើងទៅដល់តុលាការកំពូលដែលគេបានធ្វើការប្រកាសសង្កត់ធ្ងន់លើការស៊ើបអង្កេតរបស់ប៉ូលីសនិងវិធីធ្វើការងាររបស់តុលាការជាន់ទាបនិងតុលាការជាន់ខ្ពស់ផងដែរសេចក្តីប្រកាសនេះជារឿងដែលសមតម្លៃសម្រាប់ឲ្យយើងទាំងអស់គ្នាចងចាំទុកនិងចាំបាច់សិក្សាស្វែងយល់រឿងនេះកើតឡើងនៅថ្ងៃទី9 ខែឧសភាឆ្នាំ2012នៅក្នុងភូមិតូចមួយនៅឯអាក្រាប្រទេសឥណ្ឌាឥឡូវនិយាយមកដល់គ្រួសាររបស់បរិសម្នាក់ដែលរស់នៅក្នុងភូមិតូចមួយនេះដែលគាត់មានឈ្មោះថា Gambia Sin Gambia រស់នៅជាមួយបងប្រុសរបស់គាត់ដែលមានឈ្មោះថា Satya Ban នៅយប់មួយត្រូវជាថ្ងៃទី9 ខែឧសភាឆ្នាំ2012ក៏កើតរឿងដ៏រន្ធត់ដែល Satya Banហើយនឹងគ្រួសាររបស់គាត់ទាំងមូលនៅក្នុងផ្ទះហ្នឹងមានដូចជាប្រពន្ធគាត់និងកូនទាំង4នាក់អាយុក្រោម12ឆ្នាំមានកូនស្រី3នាក់និងកូនប្រុសម្នាក់ដោយនៅថ្ងៃកាត់ហេតុគេប្រទះឃើញគ្រួសាររបស់សត្វយ៉ាបានទាំងមូលដេកស្ដុកស្ដឹងគ្មានជីវិតនៅក្នុងផ្ទះរបួសនៅលើសពមានសភាពមុតជ្រៅខ្លាំងដែលបណ្ដាលមកពីអាវុធមុតស្រួចដោយនៅយប់ថ្ងៃទី9ឧសភាឆ្នាំ2012នោះជាយប់មួយដែលបង្កភាពភ្ញាក់ផ្អើលពេញមួយភូមិតែម្ដងហើយអីដែលសាហាវរកពាក្យប្រៀបផ្ទឹមពំបាននោះគឺពីទស្សនភាពដ៏សែនខុសខើនៅក្នុងផ្ទះកាត់ហេតុហើយចំណុចគួបផ្សំមួយទៀតអំពីការធ្វើការងាររបស់ប៉ូលីសពួកគេស៊ើបអង្កេតចុះឡើងបែរជាធ្វើឲ្យវាសនារបស់មនុស្សម្នាក់ត្រូវខ្ទេចខ្ទាំថាទៅការងារប៉ូលីសក្លេះខេះមកតង់ហើយចុះប្រព័ន្ធផ្លូវច្បាប់តុលាការប្រកបទៅដោយគ្មានយុត្តិធម៌មកតង់ទៀតដូចនេះមានចម្ងល់ជាច្រើនណាស់ជុំវិញរឿងក្តីមួយនេះឥឡូវនិយាយមកដល់ថ្ងៃដែលមានសាក្សីបានប្រទះឃើញសាកសមហ្នឹងសាក្សីហ្នឹងបានទៅប្តឹងប៉ូលីសហើយមិនយូរប៉ុន្មានប៉ូលីសបានមកដល់ផ្ទះកាត់ហេតុនិងប៉ូលីសបាននាំសាកសពទាំងអស់ទៅធ្វើកសោវិច័យនិងចាប់ដើមធ្វើការស៊ើបអង្កេតពិនិត្យមើលនៅកន្លែងកាត់ហេតុដោយប៉ូលីសបានសួរទៅកាន់សាក្សីម្នាក់ហ្នឹងហើយគេបាននិយាយប្រាប់ប៉ូលីសថាសង្ស័យទៅលើកាំបៀដោយសាក្សីម្នាក់ហ្នឹងខ្ញុំហៅគាត់ថាសាក់សីកអញ្ចឹងណាសាក់សីកនិយាយប្រាប់ប៉ូលីសថាកាលពីមុនពីអ្នកបងប្អូនកាំបៀហើយនិងសត្វយ៉ាបានមានចំនួននឹងគ្នារឿងដីធ្លីតូចមួយហើយអំឡុងពេលហ្នឹងកាំបៀក៏ធ្លាប់គំរាមកំហែងដល់អាយុជីវិតរបស់សត្វយ៉ាបានផងដែរបន្ទាប់ពីប៉ូលីសលើបែបនេះពីសាក់សីរួចហើយប៉ូលីសបានចុះទៅតាមចាប់ឃាត់ខ្លួនកាំបៀតែម្ដងប៉ូលីសបានទៅចាប់ខ្លួនកាំបៀនៅឯស្ថានីយ៍រថភ្លើងដែលស្ថិតនៅឆ្ងាយពីផ្ទះគាត់រហូតដល់10គីឡូដី
ហើយហ្នឹងក៏មានប្អូនស្រីចដូនមួយគាត់ម្នាក់នៅជាមួយគាត់ដែរហើយប៉ូលីសចាប់ខ្លួនទាំងហ្គាំបៀនិងប្អូនស្រីចដូនមួយដែលនេះមានឈ្មោះថាហ្គាយ៉ាត្រីដោយប៉ូលីសចោទថាហ្គាយ៉ាត្រីជាអ្នកជួយហ្គាំបៀឲ្យគេចខ្លួនបន្ទាប់មកប៉ូលីសបាននាំខ្លួនហ្គាំបៀត្រឡប់ទៅកាន់ផ្ទះកាត់ហេតុនៅក្នុងផ្ទះកាត់ហេតុប៉ូលីសបានរកឃើញអាវុធចំនួន2បថៅប្រឡាក់ឈាមមួយដាវហើយនិងដាវមួយហើយប៉ូលីសបានបង្ខំយកកៅអៅពីហ្គាំបៀដោយប៉ូលីសនិយាយថាកៅអៅហ្នឹងមានប្រឡាក់ជោគជាំទៅដោយឈាមបើយោងតាមការអះអាងរបស់ប៉ូលីសពួកគាត់ថាហ្គាំបៀព្រមសារភាពខ្លួនគេថាជាឃាតករសម្រាប់សញ្ញាខ្លួនឯងដោយសារតែមកពីចំនួនរឿងដីធ្លីបើយើងមើលពីសបកក្រៅទៅរឿងក្តីទំនងជាត្រូវបិទបញ្ចប់ធំហ្នឹងហើយជាចំនួនគ្រួសារមួយការជាឃាតកម្មយ៉ាងសាហាវយងខ្នងហើយមានការសារភាពនិងមានផុសតាងច្បាស់ជាក់ស្ដែងពេញលេញទាំងអស់ក៏ប៉ុន្តែក្រោយមករឿងក្តីនេះឡើងទៅដល់តុលាការកំពូលមានការវែងញែកយ៉ាងក្តៅគគុកអំពីវិធីស៊ើបអង្កេតរបស់ប៉ូលីសនិងអំពីការថ្លឹងថ្លែងលើភាពយុត្តិធម៌នៃរឿងក្តីពិតជាសុក្រិតឬយ៉ាងណាបើយោងតាមសម្ដីប៉ូលីសហ្គាំបៀបញ្ចប់ជីវិតបងប្រុសបង្កើតបងស្រីថ្លៃនិងកូនក្មេងទាំង4នាក់ទៀតការយកឃើញពីប៉ូលីសចាត់ទុកថានេះជារឿងក្តីបែបធម្មតាមានជនរងគ្រោះ6នាក់នៅក្នុងផ្ទះបានស្លាប់ហើយប៉ូលីសស៊ើបអង្កេតចំណាយពេលត្រឹមតែ24ម៉ោងប៉ូលីសចាប់បានជនល្មើសប៉ូលីសបញ្ញាប់បិទរឿងក្តីនេះប៉ូលីសធ្វើការយ៉ាងលឿនជាងការវិភាគកំណត់ទៅទៀតដំបូងឡើយរឿងក្តីនេះធ្វើដំណើរការនៅក្នុងតុលាការថ្នាក់ដំបូងតុលាការជាន់ទាបនៅឯតុលាការអាក្រាហើយអូសបន្លាយអស់រយៈពេល5ឆ្នាំលុះដល់ថ្ងៃទី20មីនាឆ្នាំ2017តុលាការអាក្រា Session ចាប់ផ្ដើមចេញសារក្រមចំពោះហ្គាយ៉ាត្រីដែលត្រូវជាប្អូនស្រីចដូនមួយត្រូវប៉ូលីសចោទពីបទជួយជនល្មើសដោយសារតែខាងតុលាការរកមិនមានផុសតាងអ្វីពាក់ព័ន្ធនឹងនាងក្រោយមកតុលាការក៏បានដោះលែងនាងដោយឡែកចំពោះហ្គាំបៀជនសង្ស័យចម្បងត្រូវតុលាការកាត់ទោសប្រហារជីវិតចៅក្រមបានប្រកាសថាហ្គាំបៀបានសម្លាប់បងប្រុសបង្កើតបងថ្លៃនិងកូនរបស់គាត់ទាំង4នាក់នេះជាក្តីឧក្រិដ្ឋកម្មកម្រជាងគេបំផុតត្រឹមតែពេលមួយយប់ជីវិតរបស់ហ្គាំបៀត្រូវផ្លាស់ប្ដូរ180ដឺក្រេបន្ទាប់មកគាត់ត្រូវជាប់ឈ្មោះជាអ្នកទោសឃាតករសម្លាប់មនុស្សហើយអំឡុងពេលជាប់គុកដំបងគាត់មានការងារធ្វើជាអ្នកថែសួនគាត់គិតតែពីធ្វើការកប៉ិកប៉ុកទាំងអស់នឹងកំដរពេលវេលានៅក្នុងគុកអញ្ចឹងទៅក៏ប៉ុន្តែនៅពេលដែលគេប្រកាសឲ្យគាត់នៅទោសប្រហារជីវិតហើយនោះសូម្បីតែសកម្មភាពការងារតិចតួចគេដកហូតចេញពីគាត់ទាំងអស់និងបានផ្ដាច់ខ្លួនគាត់ចេញឆ្ងាយពីអ្នកទោសផ្សេងគឺយកគាត់ទៅឃុំខ្លួននៅគុកដាច់ដライឆ្ងាយពីគេឯងពីអ្នកទោសដែលធ្លាប់ធ្វើការងារជាអ្នកថែសួនคล้ายជាអ្នកទោសគុកងងឹតហើយពីមួយថ្ងៃទៅមួយថ្ងៃគឺគាត់មានតែរងចាំឲ្យទៅដល់ថ្ងៃនោះគាត់អង្គុយរងចាំស្ដាប់សម្រាប់ជើងអ្នកដើរមកដើម្បីនាំខ្លួនគាត់ទៅប្រហារជីវិតតែប៉ុណ្ណោះចំពោះហ្គាំបៀនៅថ្ងៃទី20ក្នុងឆ្នាំ2017ជាថ្ងៃដែលគេគ្រប់គ្នាចាត់ទុកថាគាត់ជាអ្នកទោសឃាតករហើយជាថ្ងៃដែលកំណត់វាសនាជីវិតរបស់គាត់ធ្លាក់ដល់បាតបន្ទាប់ពីហ្គាំបៀស្ដាប់សារក្រមពីតុលាការអាក្រា Session ម្ដងហើយបន្ទាប់មកគាត់ឆ្លងកាត់ស្ដាប់សារក្រមពីតុលាការកំពូល Allahabad High Court ម្ដងទៀតដោយសាររឿងក្តីនេះមានការផ្ដន្ទាទោសប្រហារជីវិតដូចនេះត្រូវឡើងដល់តុលាការជាន់ខ្ពស់ដើម្បីបញ្ជាក់ម្ដងទៀតដែលវាជាការកំណត់តម្រូវឲ្យធ្វើតាមផ្លូវច្បាប់នឹងការពីពេលដែលរឿងក្តីនេះឡើងទៅដល់តុលាការជាន់ខ្ពស់ហើយត្រូវចំណាយពេលអស់ជិត2ឆ្នាំបន្ថែមទៀតទីបំផុតនៅថ្ងៃទី9មករាឆ្នាំ2019តុលាការជាន់ខ្ពស់បានចេញសារក្រមបញ្ជាក់ថាអ្វីដែលបានចេញពីតុលាការអាក្រា Session Court នោះពិតជាត្រឹមត្រូវហើយហ្គាំបៀពិតជាឃាតករបានសម្លាប់សមាជិកគ្រួសាររហូតដល់ទៅ6នាក់ហើយតុលាការជាន់ខ្ពស់នៅបន្តផ្ដន្ទាទោសប្រហារជីវិតឲ្យហ្គាំបៀដដែលមកដល់ដំណាក់កាលនេះតុលាការទាំងពីរតុលាការអាក្រា Session Court និងតុលាការ High Court សុទ្ធតែផ្ដន្ទាទោសប្រហារជីវិតដល់គាត់ដូចគ្នាបន្ទាប់ពីហ្គាំបៀត្រូវតុលាការដកទៅពីកាត់ទោសប្រហារជីវិតទ្រង់បែបនេះជីវិតគាត់ដូចដើរដល់ផ្លូវតអញ្ចឹងគេបានធ្វើការផ្ដន្ទាទោសប្រហារជីវិតគាត់ដោយព្យូកនៅឡាយតែថ្ងៃរងចាំប្រហារជីវិតមកដល់ប៉ុណ្ណោះតែហ្គាំបៀនៅមានក្តីសង្ឃឹមចុងក្រោយមួយទៀតគឺមានតែដាក់ពាក្យបណ្ដឹងទៅដល់តុលាការកំពូលដោយមិនចំណាយលុយដូចនេះហ្គាំបៀបានរៀបចំពាក្យបណ្ដឹងជាមួយមេធាវីរបស់គាត់ឲ្យជួយបញ្ជូនឡើងទៅដល់តុលាការកំពូលដើម្បីសាររើរឿងក្តីឲ្យបានភាពយុត្តិធម៌ជូនគាត់លុះដល់ឆ្នាំ2019រឿងក្តីនេះបានឡើងដល់តុលាការកំពូលទាំងដែលរឿងក្តីនេះបានឆ្លងកាត់តុលាការដល់ទៅ2លើករួចហើយក៏បានកាត់ទោសប្រហារជីវិតហើយជីវិតរបស់ហ្គាំបៀនៅមាត់ច្រកផ្លូវស្លាប់ទៅហើយតែវាសនាគាត់ដល់ថ្ងៃមួយបានទាញឲ្យគាត់រួចផុតពីសេចក្តីស្លាប់មកវិញ
ហួយរឿងក្តីនេះបានដំណើរការទៅមុខអស់6ឆ្នាំទៀតទីបំផុតនៅថ្ងៃទី28មករាឆ្នាំ2025តុលាការកំពូលបានចេញសាក្រមដោយតុលាការកំពូលបានចេញសាក្រមបញ្ជាក់ថាសាក្រមរបស់តុលាការជាន់ខ្ពស់គឺខុសទាំងស្រុងតាមភាពសុក្រិតហ្គាំបៀជាជនស្អាតស្អំការពិតនោះគឺដោយសារតែគ្មានភស្តុតាងច្បាស់លាស់ដែលអាចចោទប្រកាន់ថាគាត់មានទោសទៅលើឃាតកម្មទាំង6ករណីនោះសូម្បីតែបន្តិចតែបែរជាត្រូវគេផ្ដន្ទាទោសយ៉ាងធ្ងន់ធ្ងរបំផុតដល់ថ្នាក់ជាទោសប្រហារជីវិតទៅលើរូបគាត់បែបនោះទៅវិញតុលាការកំពូលក៏បានលើកចំណុចចម្បង4អំពីមូលហេតុដែលមិនអាចទទួលយកការផ្ដន្ទាទោសប្រហារជីវិតនោះទេចំណុចទាំង4នោះមិនត្រឹមតែឆ្លោះបញ្ចាំងពីកំសោយនៃមូលដ្ឋានគ្រឹះស៊ើបអង្កេតក្តីរបស់ព្រះរាជអាជ្ញានោះឡើយគឺថែមទាំងទម្លាយពីភាពធ្វេសប្រហែសនៃការស៊ើបអង្កេតរបស់ប៉ូលីសផងថែមទៀតកើតមានជាក្តីបារម្ភទៅលើការស៊ើបអង្កេតរបស់ប៉ូលីសជាខ្លាំងក្នុងរឿងក្តីនេះមានជនស្លូតត្រង់6នាក់បាត់បង់ជីវិតយ៉ាងប្រៃផ្សៃហើយប៉ូលីសបែរជាធ្វើការមិនមានវិជ្ជាជីវៈចុះទម្រាំទៅរឿងក្តីជាច្រើនផ្សេងទៀតដែលកើតឡើងទូទាំងប្រទេសតើមានរឿងក្តីប៉ុន្មានដែលឆ្លងកាត់ដៃប៉ូលីសធ្វើការងារប្រហែលបែបនេះចំពោះករណីហ្នឹងប៉ូលីសសន្មតរកឃាតករដើម្បីឆាប់បិទសំណុំរឿងក្តីហើយសូម្បីតែតុលាការជាន់ខ្ពស់ក៏មិនបានរកយុត្តិធម៌ពិតប្រាកដនោះដែរដែលនេះជាហេតុធ្វើឲ្យជីវិតបរិសម្នាក់ធ្លាក់ដល់សូន្យដូចរស់នៅទីងងឹតជាប់គុកអស់12ឆ្នាំហើយចុងក្រោយគាត់អាចមានសេរីភាពវិញបានមិនមែនដោយសារតែភាពយុត្តិធម៌នោះទេគឺដោយសារតែទម្លាយពីការពិតនៃចន្លោះប្រហោងក្នុងការសង្កេតរបស់ប៉ូលីសជាធម្មតាការងាររបស់ប៉ូលីសស៊ើបអង្កេតក្តីដើម្បីស្វែងរកការពិតដើម្បីភាពយុត្តិធម៌តែផ្ទុយទៅវិញបើធ្វើការងារកលេសខេតដោយប៉ូលីសក្នុងករណីនេះនឹងបង្កឲ្យកើតមានភាពអយុត្តិធម៌តុលាការកំពូលមិនមែនត្រឹមតែបានជួយសង្គ្រោះជីវិតរបស់កាំបៀតែម្នាក់ប៉ុណ្ណោះទេគឺថែមទាំងជាសារដាស់តឿនដ៏សំខាន់មួយឆ្លុះបញ្ចាំងពីការងារដែលគ្មានទំនួលខុសត្រូវក្នុងការស៊ើបអង្កេតដែលបង្កើតឲ្យមានភាពអយុត្តិធម៌បានយ៉ាងងាយតុលាការកំពូលបានលើកចេញមកចំកណ្ដាលមុខតែម្ដងទៅលើភាពកំសោយនៃការស៊ើបអង្កេតរបស់ប៉ូលីសហើយតុលាការកំពូលបានលើកបង្ហាញពីមូលហេតុដែលបញ្ជាក់ថាហ្គាំបៀគ្មានទោសមូលហេតុទី1ជាទូទៅនៅក្នុងរឿងក្តីឧក្រិដ្ឋកម្មដូចជាក្តីឃាតកម្មជាដើមចំណុចចម្បងបំផុតត្រូវតែស្វែងរកឲ្យឃើញកត្តាជំរុញឃាតកម្មតើមានមូលហេតុអ្វីគោលបំណងអ្វីមានឫសគល់អ្វីដែលឈានដល់ដំណាក់កាលសម្លាប់បើរកឃើញពីកត្តាជំរុញនោះជាតម្រុយនាំឲ្យរកឃើញផុសតាងជាប់ពាក់ព័ន្ធជាបន្តបន្ទាប់កលឹះស៊ើបនេះគ្រប់គ្នាសុទ្ធតែដឹងអស់ហើយមេធាវីក៏សុទ្ធតែដឹងសូម្បីតែយើងអ្នកស្ដាប់រឿងក្តីច្រើនកន្លងមកមានចំណុចនឹងដែរថាគ្មានឃាតកម្មណាដែលកើតឡើងដោយគ្មានកត្តាជំរុញនោះឡើយដោយប៉ូលីសក្នុងរឿងក្តីនេះនិយាយថាហ្គាំបៀបានបញ្ចប់ជីវិតសាច់ញាតិទាំង6នាក់ដោយសារមានកត្តាជំរុញបែបនេះតាមសាច់រឿងចេញពីមាត់ប៉ូលីសនិយាយថាដោយការពីឆ្នាំ2010ម្ដាយរបស់ហ្គាំបៀបានអស់ជីវិតដោយសារក្តីឃាតកម្មហើយបន្ទាប់ពីឃាតកម្មនោះហើយការសង្ស័យក៏ធ្លាក់លើកូនប្រុសបង្កើតទាំងពីរនាក់នឹងឯងដូចនេះប៉ូលីសព្យាយាមចងរឿងក្តីអង្ការឆ្នាំ2012ទៅនឹងករណីឃាតកម្មម្ដាយរបស់គាត់ជាមួយគ្នាប៉ូលីសអះអាងថាដោយសារភាពតានតឹងរវាងបងប្អូនប្រុសទាំងពីរនាក់ទើបហ្គាំបៀសម្រាប់បងប្រុសគេទៅបងថ្លៃហើយនឹងកូនរបស់គាត់ទាំង4នាក់ក៏ប៉ុន្តែតុលាការកំពូលបានចេញបញ្ជាក់ថងចំណុចនេះថាកត្តាជំរុញដែលលើកឡើងមកបែបនេះវាមិនសូវមានទម្ងន់ហើយមិនស៊ីចង្វាក់និងគ្មានភស្តុតាងជាក់លាក់នោះទេតាមពាក្យសម្ដីប៉ូលីសចំពោះបញ្ហាដីធ្លីនោះគឺជាស្នាដៃបងប្រុសទាំងពីរនាក់សម្រាប់ម្ដាយខ្លួនឯងដើម្បីលេបយកដីការនោះប៉ូលីសចាប់ខ្លួនបងប្អូនទាំងពីរនាក់បញ្ជូនពួកគេចូលគុកហើយជាទូទៅអ្នកទោសឃាតកម្មត្រូវតែជាប់គុកមិនអាចនៅក្រៅឃុំបានទេបន្ទាប់ពីជាប់គុក2ទៅ3ខែបងប្រុសរបស់គេអាចចេញពីគុកបាននៅឡើយតែហ្គាំបៀជាប់នៅក្នុងគុកតែម្នាក់ឯងដើម្បីអាចនៅក្រៅឃុំបានលុះត្រាតែយើងមានលុយត្រូវបង់លុយមានលុយតម្កល់និងមានលុយជួលមេធាវីចឹងទៅសត្វយ៉ាបានដែលជាបងប្រុសហ្នឹងណាមានលុយអាចធានាខ្លួននៅក្រៅឃុំបានតែហ្គាំបៀគេអត់មានលុយទេអញ្ចឹងហើយត្រូវបន្តជាប់នៅក្នុងគុករួចហើយពេលហ្នឹងហ្គាំបៀបានសូមឲ្យបងប្រុសជួយគេផងពេលនោះបងប្រុសបានចរចាឲ្យប្អូនប្រុសយកស្របលក់ដីមួយចំណែកដើម្បីយកលុយរំដោះខ្លួនចេញពីគុកបន្ទាប់មកហ្គាំបៀក៏បានចេញពីគុកនៅក្រៅឃុំបានដូចគ្នាក៏ប៉ុន្តែការពិតនោះគឺថាដីហ្នឹងបងប្រុសអត់បានលក់ចេញឲ្យអ្នកណាផ្សេងនោះទេគឺសត្វយ៉ាបានតែជាបងប្រុសបានផ្ទេរឈ្មោះដាក់ទៅជាឈ្មោះប្រពន្ធគាត់វិញបើយោងតាមសម្ដីប៉ូលីសការដែលបងប្រុសគាត់ធ្វើដាក់ហ្គាំបៀបែបនេះវាពិតជាធ្វើឲ្យហ្គាំបៀខឹងសម្បែកជាខ្លាំងបើតាមការសន្មតរបស់ប៉ូលីសយកឃើញថាបើសិនជាបងប្រុសពិតជាចង់ជួយប្អូនប្រុសមែនណាបងប្រុសយកលុយពីកប៉ៅគាត់ជួយប្អូនប្រុសហ្មងទៅចាំបាច់ធ្វើពុតជាលក់ដីកុហកបន្លំឈ្មោះចឹងធ្វើអីតែផ្ទុយទៅវិញបងប្រុសបែរជាបោកបញ្ឆោតហ្គាំបៀដោយដូរដាក់ឈ្មោះប្រពន្ធគាត់ហើយនឹងយកលុយមួយចំនួនទៅដោះដូរ
រឿងនេះបានបញ្ឆេះឲ្យកាំបៀខឹងសម្បាជាខ្លាំងឈានដល់ដំណាក់កាលកាំបៀសម្រាប់បងប្រុសបងស្រីថ្លៃហើយនឹងកូនរបស់គាត់ទាំង4នាក់តែខ្ញុំបើកមុខកញ្ចក់បន្តិចកត្តាជំរុញឃាតកម្មនេះគឺជាការសន្មត់របស់ប៉ូលីសតែប៉ុណ្ណោះដោយកាំបៀគាត់ត្រូវការលុយដើម្បីអាចនៅក្រៅឃុំបានគាត់បានសុំបងប្រុសឲ្យជួយលក់ដីចំណាយគាត់យកលុយមកជួយលក់គាត់ផងហើយបងប្រុសអត់បានលក់ដីនឹងទេបែរជាផ្ទេរឈ្មោះកម្មសិទ្ធិដីទៅជាឈ្មោះប្រពន្ធគាត់វិញនិងផ្ដល់លុយខ្លះដើម្បីជួយរំលោះកាំបៀចេញពីគុកប៉ូលីសនិយាយថាការដែលបងប្រុសធ្វើបែបនេះដូចជាក្បត់ទៅនឹងកាំបៀអញ្ចឹងដែលបែបហ្នឹងហើយធ្វើឲ្យកាំបៀខឹងជាខ្លាំងទើបឈានដល់ដំណាក់កាលគេហ៊ានធ្វើឃាតកម្មក៏ប៉ុន្តែចំពោះតឡាការកម្ពុជានៅពេលដែលលើសក្ខីកម្មពីប៉ូលីសមកទាំងអស់នេះតឡាការកម្ពុជាបានប្រតិកម្មមកលើអ្វីដែលប៉ូលីសថារឿងដែលអ្នកនិយាយនេះគឺវាពិតជាគួរឲ្យចាប់អារម្មណ៍ក៏ប៉ុន្តែឯណាទៅផុសតាងកត្តាជំរុញដែលលើកឡើងមកនេះមិនអាចទទួលយកបានទេបើគ្រាន់តែមានពាក្យសម្ដីចេញពីមាត់ប៉ូលីសមួយម៉ាត់នោះប៉ូលីសអាចបង្កើតសាច់រឿងនឹងឡើងមកបានមានតែផុសតាងទេទើបអាចបញ្ជាក់ការពិតបានសូមបង្ហាញផុសតាងចេញមកថាតើផុសតាងប្រភេទណាដែលចាត់ទុកថាពាក្យសម្ដីប៉ូលីសនិយាយវាជាការពិតនោះផុសតាងទី1បើសិនជាបងប្រុសពិតជាបានលក់ដីដើម្បីយកលុយមករំលោះកាំបៀនោះវាច្បាស់ជាមានលិខិតស្នាមលក់ដីនឹងហើយដូចនេះត្រូវតែទៅរកផុសតាងលិខិតស្នាមលក់ដីនឹងមកចំណុចទី2បើសិនជាដីនឹងទេទៅដាក់ឈ្មោះប្រពន្ធរបស់គាត់យ៉ាងហោចណាស់ច្បាស់ជាមានឯកសារដែលមានឈ្មោះកម្មសិទ្ធិរបស់នាងតែប៉ូលីសគ្មានផុសតាងឯកសារនៅក្នុងដៃបែបហ្នឹងទេគឺប៉ូលីសរកមិនមានឯកសារលូកដីមិនមានឯកសារกระดาษនៅក្នុងដៃគ្មានអ្វីដែលបញ្ជាក់ពាក្យសម្ដីប៉ូលីសជាការពិតសូម្បីតែបន្តិចទាំងដែលការពិតដីនឹងមិនដែលដាក់ឈ្មោះកម្មសិទ្ធិប្រពន្ធរបស់គាត់ទាល់តែសោះដូចនេះតឡាការកម្ពុជាទាញសមត្ថកម្មបកមកវិញថាបើសិនជាដីនេះមិនធ្លាប់បានដាក់ឈ្មោះជាកម្មសិទ្ធិប្រពន្ធរបស់គាត់ដូចនេះហើយថាតើហ្គាំបៀមានសភាពផ្ទុះកំហឹងកើតឡើងមកពីណាកត្តាជំរុញចិត្តកម្មដែលប៉ូលីសលើកឡើងមកគឺវាកលាប់ចាក់នៅត្រង់ចំណុចនឹងឯងដូចនេះសរុបមកបានន័យថាកត្តាជំរុញដែលប៉ូលីសលើកឡើងមកនឹងវាមិនមែនជាការពិតទេវាគ្រាន់តែជាសាច់រឿងប៉ូលីសបង្កើតឡើងមកតែប៉ុណ្ណោះវាគ្រាន់តែជាដំណើរសាច់រឿងដែលប៉ូលីសបង្កើតឡើងមកដើម្បីបញ្ញាប់បិទរឿងក្តីឲ្យបានឆាប់រហ័សទាំងតែការពិតខុសទាំងស្រុងពីសាច់រឿងដែលប៉ូលីសលើកឡើងមកនោះដូចនេះខាងតុលាការកម្ពុជាបានប្រកាសថាខាងក្រុមប៉ូលីសពិតជាបរាជ័យធ្ងន់ធ្ងរនៅក្នុងការបង្កើតសាច់រឿងកត្តាជំរុញឃាតកម្មឥឡូវមកនិយាយហេតុផលមួយទៀតចំពោះករណីឃាតកម្មទូទៅមានគន្លឹះសំខាន់ចំនួន2ដើម្បីធ្វើការពិចារណាគន្លឹះទី1គឺគេសិក្សាស្វែងយល់អំពីកត្តាជំរុញឃាតកម្មនិងគន្លឹះទី2គឺគេស្វែងរកសាក្សីឃើញផ្ទាល់ភ្នែកសាក្សីដែលបានឃើញពីសកម្មភាពជនល្មើសដែលត្រូវបានគេចោទឬក៏សាក្សីដែលស្ថិតនៅជិតក្បែរកន្លែងកើតហេតុមិនថាគេបានឃើញនោះជាឃាតករជាចោរឬក៏ជនចូលឆ្មក់នោះទេបើសិនជាគេបានឃើញនរណាម្នាក់គួរឲ្យសង្ស័យនៅម្ដុំកន្លែងកើតហេតុនោះនឹងហើយដែលអាចចាត់ទុកជាផុសតាងដ៏សំខាន់ខ្លាំងមួយយើងបកមកពិចារណាទៅលើហ្គាំបៀមើលថាតើចំពោះព្រះរាជអាជ្ញាមានបានស្វែងរកឃើញសាក្សីឃើញផ្ទាល់ភ្នែកដែរទេហើយបើសិនជារកឃើញសាក្សីតើសាក្សីនោះនិយាយអ្វីខ្លះតុលាការកម្ពុជាបានសាររើពិនិត្យមើលឯកសារសំណុំរឿងក្តីទាំងមូលពីមួយទំព័រទៅមួយទំព័រយ៉ាងយកចិត្តទុកដាក់តែអ្វីដែលតុលាការកម្ពុជាពិនិត្យនោះគឺថាมันមានឯកសារត្រង់ណាដែលនិយាយថារកបានសាក្សីឃើញផ្ទាល់ភ្នែកពីសកម្មភាពរបស់ហ្គាំបៀនៅយប់កើតហេតុទី8ឬទី9ឧសភានោះឡើយដែលជាពេលវេលាកើតហេតុឃាតកម្មគឺគ្មានសាក្សីសូម្បីតែម្នាក់ដែលចេញមកថាខ្លួនបានឃើញហេតុការណ៍នៅយប់នឹងបើទោះបីជាបន្ទាប់ពីឃាតកម្មនឹងសបផ្សាយពីចេញទៅមានវងមនុស្សជាច្រើនអ្នកភូមិមកប្រមូលដុំខាងក្រៅផ្ទះកើតហេតុនឹងមានវត្តមានមនុស្សរាប់សិបនាក់ឈរនៅពីពេញនឹងក៏ប៉ុន្តែมันមានសាក្សីសូម្បីតែម្នាក់ចេញមកនិយាយបានឃើញហ្គាំបៀនៅយប់កើតហេតុនោះទេតុលាការកម្ពុជាបានលើកឡើងថាតើហ្គាំបៀអាចជាឃាតករយ៉ាងម៉េចទៅបើនៅយប់កាត់ហេតុគ្មានមនុស្សសូម្បីតែម្នាក់ឃើញវត្តមានរបស់គាត់នៅកន្លែងកាត់ហេតុផងនឹងណាមួយនៅយប់កាត់ហេតុនោះមានមនុស្សជាច្រើនរាប់សិបនាក់ឈរនៅខាងក្រៅបរិវេណផ្ទះកាត់ហេតុហេតុអ្វីគ្មានមនុស្សណាម្នាក់ឃើញវត្តមានរបស់ហ្គាំបៀនៅពេលដែលតុលាការកម្ពុជាលើកឡើងមកបែបនេះប៉ូលីសគ្មានចម្លើយតបទៅនឹងតុលាការវិញនោះទេប៉ូលីសកាំងម៉ាស្ទូហួយឆាយបានតបមកវិញថា Sirគឺគេបានរត់គេចចេញពីកន្លែងកើតហេតុបន្ទាប់ពីធ្វើឃាតកម្មហើយរួចហើយពី2ម៉ោងក្រោយពួកយើងជាប៉ូលីសបានទៅចាប់ឃាត់ខ្លួនគេបន្ទាប់មកចៅក្រមបន្តសួរទៀតថាតើលោកជាប៉ូលីសចាប់ឃាត់ខ្លួនគេបាននៅកន្លែងណាប៉ូលីសតបមកវិញថាពួកយើងចាប់គេបាននៅស្ថានីយ៍រថភ្លើងចម្ងាយឆ្ងាយពីផ្ទះកើតហេតុ10គីឡូដីហើយតុលាការបានសាររើមើលនៅក្នុងសំណុំរឿងក្តីឯកសារប៉ូលីសក៏បានសរសេរនៅក្នុងឯកសារនឹងដែរដែលក្នុងឯកសារប៉ូលីសបានសរសេរបញ្ជាក់ថាពួកគេចាប់បានជនល្មើសនៅ
នៅឯស្ថានីយរថភ្លើងឆ្ងាយពីភូមិផ្ទះកាត់ហេតុរហូតដល់10គីឡូដីនៅលើសម្លៀកបំពាក់របស់ហ្គាំបៀប្រឡាក់ជោគជាំទៅដោយឈាមនោះគឺជាសម្លៀកបំពាក់តែមួយដែលគេស្លៀកពាក់អំឡុងពេលធ្វើឃាតកម្មទៅលើ6ករណីនោះបន្ទាប់ពីគេសម្រាប់បងប្រុសបងស្រីថ្លៃហើយនិងកូនក្មេងទាំង4នាក់ដោយប្រើអាវុធមុតស្រួចដូចជាពូថៅឬក៏ជាដាវបន្ទាប់មកគាត់ព្យាយាមស្វែងរកវិធីដើម្បីរត់គេចប៉ូលីសបានសរសេរបញ្ជាក់ទៀតថាពួកគេបានបញ្ជូនកម្លាំងសមត្ថកិច្ចប្រមាណនាក់ទៅកាន់ចំណតឡានក្រុងហើយនិងស្ថានីយរថភ្លើងហើយចៃដន្យអីពេលហ្នឹងក៏បានប្រទះឃើញវត្តមានរបស់ហ្គាំបៀនៅឯស្ថានីយរថភ្លើងតែម្ដងពេលហ្នឹងហើយទើបខាងប៉ូលីសបានចាប់គាត់ខ្លួនគេបើទោះបីជាពួកយើងជាប៉ូលីសមិនទាន់បានរកឃើញសាក្សីនៅកន្លែងឃាតកម្មក៏ប៉ុន្តែដោយសារតែយើងចាប់គេបាននៅស្ថានីយរថភ្លើងហើយនៅលើសម្លៀកបំពាក់របស់គេមានប្រឡាក់ជោគជាំទៅដោយឈាមចំណុចនេះទើបខាងប៉ូលីសចាត់ទុកថាគេជាឃាតករពិតប្រាកដនៅពេលហ្នឹងខាងតុលាការកំពូលបាននិយាយសង្កត់ធ្ងន់ជាមួយក្រុមប៉ូលីសអ្វីដែលលោកនិយាយថាហ្គាំបៀពិតជាបានសម្លាប់សមាជិកគ្រួសារ6នាក់ដោយអាវុធមុតស្រួចហើយមានឈាមប្រឡាក់ជោគជាំនៅពីពេញអាវនិងខោគាត់ហើយនឹងដើរគេចចេញពីផ្ទះកាត់ហេតុទាំងដែលស្លៀកសម្លៀកបំពាក់ដដែលនោះបន្ទាប់មកគាត់ធ្វើដំណើរចេញពីផ្ទះរហូតដល់10គីឡូដីឆ្ពោះទៅកាន់ស្ថានីយរថភ្លើងឈររងចាំនៅទីស្ថានីយរថភ្លើងនោះទាំងដែលមានមនុស្សដើរឆ្លងកាត់គាត់រាប់រយនាក់ច្បាស់ទេដែលគ្មានមនុស្សសូម្បីតែម្នាក់ចាប់អារម្មណ៍ពីសភាពប្រឡាក់ឈាមនៅលើខ្លួនរបស់គាត់គ្មាននរណាម្នាក់រាយការណ៍ពីរឿងហ្នឹងសោះមកដល់ត្រង់ចំណុចនេះមេធាវីដែលតំណាងឲ្យខាងក្រុមប៉ូលីសមានពាក្យឆ្លើយតបមកតុលាការវិញនោះទេខាងតុលាការបានតបមកយ៉ាងច្បាស់ថាវាពិតណាស់បើសិនជាខ្លួនរបស់ហ្គាំបៀប្រឡាក់ជោគជាំទៅដោយឈាមវាប្រកាសជាមានមនុស្សចាប់អារម្មណ៍មកលើសម្លៀកបំពាក់ប្រឡាក់ឈាមរបស់គាត់នៅក្នុងចំណោមវងមនុស្សជាមិនខានហើយមួយវិញទៀតតុលាការលើកឡើងថាបើសិនជាខ្លួនហ្គាំបៀប្រឡាក់ជោគជាំទៅដោយឈាមតើហ្គាំបៀនឹងអត់បារម្ភទេអីដែលខ្លួនគាត់ប្រឡាក់ឈាមហើយដើរមកទីកន្លែងសាធារណៈបែបនេះបើតាមវិចារណញ្ញាណរបស់ឃាតករនៅក្នុងរឿងក្តីនានាជាទូទៅដំបូងគេអ្វីដែលពួកគេចាំបាច់ត្រូវធ្វើគឺត្រូវតែយកសម្លៀកបំពាក់ដែលប្រឡាក់ឈាមនិងផុសតាំងទាំងអស់ទៅកំទេចចោលវាគ្មានឃាតករណាដែលដើរទៅទីសាធារណៈទាំងខ្លួនជោគជាំទៅដោយឈាមបែបនេះនោះទេហើយបើខ្លួនជោគជាំប្រឡាក់ទៅដោយឈាមដើរចូលទៅទីសាធារណៈវាច្បាស់ណាស់តាក់ទាញចំណាប់អារម្មណ៍ពីមហាជនជាមិនខានឃាតករនោះប្រកាសជាមានភាពភ័យខ្លាចតែគេឃើញខ្លាចតែគេចាប់បានអញ្ចឹងណាអញ្ចឹងបើថាហ្គាំបៀជាឃាតករយើងពិបាកជឿដែរដែលគាត់គេចចេញពីកន្លែងកាត់ហេតុដើរធ្វើដំណើរឆ្ងាយពីកន្លែងមួយទៅកន្លែងមួយរហូតទៅដល់10គីឡូដែរណោះហើយនឹងទៅឈរស្ងៀមនៅស្ថានីយរថភ្លើងដូចជាអត់មានរឿងអីកើតឡើងអញ្ចឹងណាគាត់ឈរស្ងៀមជាមួយនឹងប្អូនស្រីច្រូនមួយគាត់សុកស្រាប់តែប៉ូលីសទៅចាប់គាត់ខ្លួនគាត់នៅទីតាំងស្ថានីយរថភ្លើងហ្នឹងការលើកឡើងបករបស់តុលាការកំពូលវាដូចជាយកក្បិតមកចាក់ប៉ូលីសហ្នឹងអញ្ចឹងថារឿងដែលលោកនិយាយនេះវាមិនអាចកើតឡើងទៅរួចនោះទេចំណុចបន្ទាប់លើអាវុធធ្វើឃាតបើប៉ូលីសថាឃាតកម្មនេះកើតឡើងដោយសារតែបង្កឡើងមកពីអាវុធមុតស្រួចបើសិនជាកំបិតតាកំបិតណាដែលការពិតនោះគឺរឿងអាវុធហ្នឹងគឺប៉ូលីសបង្កើតសាច់រឿងឡើងមកតែប៉ុណ្ណោះប៉ូលីសនិយាយថាបន្ទាប់ពីចាប់គាត់ខ្លួនហ្គាំបៀនៅស្ថានីយរថភ្លើងនឹងហើយប៉ូលីសនាំខ្លួនគាត់ត្រឡប់មកកាន់ទីតាំងកន្លែងកាត់ហេតុវិញនៅទីតាំងក្នុងផ្ទះឃាតកម្មនឹងហើយដែលប៉ូលីសបានសួរទៅកាន់ហ្គាំបៀថាតើអាវុធធ្វើឃាតដែលយកទៅប្រើហ្នឹងនៅឯណាហើយគាត់បានឆ្លើយតបមកវិញថាគាត់បានបោះវាចូលទៅក្នុងបន្ទប់មួយពេលហ្នឹងប៉ូលីសបានទៅរកមើលឃើញមានអាវុធពីរដើមដែលមានប្រឡាក់ឈាមមួយជាពូថៅមួយទៀតជាកំបិតបន្ទាប់មកខាងតុលាការបានសួរបកមកកាន់ប៉ូលីសទៀតថាតើលោកបានយកអាវុធទាំងពីរនេះទៅធ្វើកសោបវិច័យនៅពេលណាប៉ូលីសបញ្ជាក់ថា 3-4 ថ្ងៃក្រោយទើបយកទៅហើយតុលាការក៏សួរបកមកវិញភ្លាមៗហើយចោលឡងពេល 3-4 ថ្ងៃហ្នឹងទុកអាវុធធ្វើឃាតហ្នឹងនៅទីណាប៉ូលីសតបមកថា Sir គឺពួកយើងបានរក្សាអាវុធហ្នឹងទុកនៅក្នុងបន្ទប់ដាក់អីវ៉ាន់នៅឯប៉ុស្តិ៍ប៉ូលីសនៅត្រង់ចំណុចនេះគេលើកជាចម្ងល់មកថាតើប៉ូលីសរក្សាអាវុធហ្នឹងបានល្អដែរទេតើមានក្របថងចងមាត់ចិត្តឆឹងល្អដែរទេចម្លើយនោះគឺមិនមានការរុំបិទចិត្តល្អនោះឡើយគឺប៉ូលីសគ្រាន់តែហុចអាវុធពីដៃមួយទៅដៃមួយយកទៅទុកធម្មតាគ្មានចងថងរុំបិទចិត្តអីនោះឡើយនឹងនិយាយមកដល់លទ្ធផលបន្ទាប់ពីកសោបវិច័យទៅលើអាវុធធ្វើឃាតទាំងពីរហ្នឹងហើយលទ្ធផលហ្នឹងបានបញ្ជាក់ថារកឃើញមាន sample DNA ឈាមច្រើនគ្នានៅលើអាវុធធ្វើឃាតទាំងពីរហ្នឹងប៉ុន្តែដោយសារតែជនរងគ្រោះបាត់បង់ជីវិតរហូតដល់6នាក់អញ្ចឹងច្បាស់ជាមាន sample DNA ឈាមច្បល់ជួបគ្នាជាច្រើននៅលើអាវុធទាំងពីរហ្នឹងជាមិនខានហើយក៏ប្រហែលជាអាចមានDNA ឈាមរបស់ឃាតករនៅលើអាវុធនឹងដែរ
ក៏ប៉ុន្តែប៉ូលីសមិនបានព្យាយាមបែងចែក sample DNA របស់អ្នកណាឲ្យជាក់លាក់នោះឡើយប៉ូលីសគឺធ្វើការសន្មត់យកតែម្ដងថាអាវុធធុរកិច្ចទាំងពីរនេះគឺមាន DNA ឈាមផ្សេងៗគ្នាជាច្រើនប៉ូលីសមិនបានព្យាយាមទៅស្វែងរកមើលឲ្យកាន់តែច្បាស់ថាតើឈាមហ្នឹងមួយណាជារបស់ជនរងគ្រោះមួយណាជាឈាមរបស់ជនល្មើសតុលាការកំពូលបានលើកចំណុចធ្វេសប្រហែសមួយទៀតឡើងថារយៈពេល4ថ្ងៃដែលលោកទុកអាវុធធុរកិច្ចនោះចោលដោយគ្មានការក្រោបចិត្តល្អនៅអំឡុងរយៈពេល4ថ្ងៃហ្នឹងអាចមានរឿងក្លែងបន្លំអាវុធធុរកិច្ចហ្នឹងអាចមានការបន្លំផ្លាស់ប្ដូរឬក៏អាចយកស្នាមកញ្ចៅដៃយកមកផ្ដិតពីលើអាវុធធុរកិច្ចហ្នឹងរួចហើយនៅពេលដែលតុលាការសួរថាតើអាវុធធុរកិច្ចហ្នឹងប្រើលើជនរងគ្រោះម្នាក់ណានៅពេលណាខាងប៉ូលីសកាំងអត់អាចឆ្លើយបានទេតើជនរងគ្រោះទាំង6នាក់បាត់បង់ជីវិតដោយពុទ្ធៅដោយកំបិតកាត់ឡើងដោយរបៀបណាប្រមាណអ្នកដែលបាត់បង់ជីវិតដោយពុទ្ធៅប្រមាណអ្នកបាត់បង់ជីវិតដោយកំបិតប៉ូលីសមិនអាចធ្វើការបកស្រាយបានទាល់តែសោះខាងតុលាការកំពូលបានស្វែងរកឃើញនៅលើកំណត់ត្រាឯកសារកសោវិច័យនោះក៏មានការខុសប្លែកពីគ្នាផងដែរដោយសារតែស្នាមមុខកាន់ពុទ្ធៅនោះវាច្បាស់ជាខុសគ្នាពីស្នាមមុខកំបិតហើយឧទាហរណ៍ដូចជាការបាញ់កំភ្លើងកប់កំភ្លើងនីមួយៗបាញ់ចេញមកវាមានស្នាមខុសគ្នាក៏ប៉ុន្តែនៅក្នុងករណីមួយនេះខាងក្រមប៉ូលីសមិនបានបញ្ជាក់ឲ្យច្បាស់ថាតើឃាតករប្រើអាវុធមួយណាទៅសម្រាប់ជនរងគ្រោះម្នាក់ណាឲ្យប្រកាសបញ្ជានោះឡើយប៉ូលីសគ្មានការបកស្រាយឲ្យច្បាស់ជាក់លាក់នោះឡើយថាតើអាវុធធុរកិច្ចមួយណាឲ្យប្រកាសដែលយកទៅប្រើក្នុងគិតកម្មមួយនឹងសរុបមកលើរឿងក្តីនេះមានចំណុចចន្លោះប្រហោងជាច្រើនថាតើកត្តាជំរុញគិតកម្មជាអ្វីថាតើអ្នកណាជាសាក្សីឃើញផ្ទាល់ភ្នែកហើយអ្វីដែលសំខាន់នោះគឺអាវុធធ្វើឃាតមួយណាពុទ្ធៅឬកំបិតយកទៅប្រើលើជនរងគ្រោះម្នាក់ណាអ្នកណាបើចំណុចទាំង3នេះអាចបកស្រាយរកចម្លើយបានប្រកាសជាចងភ្ជាប់ទៅស្វែងរកឃាតករពិតប្រាកដបានហើយខាងក្រមប៉ូលីសត្រូវតែបញ្ជាក់ផុសតាំងទៅលើចំណុចទាំង3នេះឲ្យបានពីព្រោះថានៅពេលដែលសំណុំរឿងក្តីចូលទៅក្នុងតុលាការហើយបើផ្អែកតែទៅលើពាក្យសារភាពមួយមុខនោះវាអត់គ្រប់គ្រាន់ទេចាំបាច់ត្រូវការផុសតាំងច្បាស់ជាក់លាក់ឧទាហរណ៍បើសិនជាឃាតករសារភាពដោយផ្ទាល់មាត់ប៉ុន្តែដែលគេយកកំបិតទៅចាក់សម្រាប់ជនរងគ្រោះតុលាការប្រកាសជាសួរបកអីថាតើកំបិតនោះនៅឯណាតើលើកំបិតនោះមានស្នាមកញ្ចៅដៃឃាតករដែរទេតើមានប្រឡាក់ឈាមដែរទេតើ sample DNA ឈាមហ្នឹងប្រកាសវិជាដែរទេប្រមាណសំណួរសួរបតកលាគ្នានេះបើបញ្ជាក់ថាវាជាការពិតទើបអាចបញ្ជាក់ថាអ្នកណាជាឃាតករឲ្យប្រកាសបានចំពោះរឿងក្តីឃាតកម្មនេះមានអាវុធធ្វើឃាតដល់ទៅ2ហើយមានជនរងគ្រោះបាត់បង់ជីវិតរហូតដល់ទៅ6នាក់ចំពោះផុសតាងគឺមានទាំងអាវុធធ្វើឃាតមានទាំងកៅអៅដែលប៉ូលីសចាប់ទុកថាឃាតករប្រឡាក់ជោគជាំទៅដោយឈាមតែផុសតាងដែលប៉ូលីសរកមកបាននឹងអត់យកទៅឃ្លុំចងថងបិទចិត្តឆឹងនោះទេការងារប៉ូលីសពិតជាកលេសខែជាខ្លាំងផុសតាងដែលប៉ូលីសប្រមូលមកបាននឹងគឺអត់មានការពារឲ្យសុខសុវត្ថិភាពល្អទេហុចកាន់ដោយផ្ទាល់ដៃពីប៉ូលីសមួយទៅប៉ូលីសមួយតែម្ដងខាងក្រុមប៉ូលីសខ្លួនគាត់នឹងក៏បាននិយាយដែរថាការងារពួកគាត់អត់មានប្រព័ន្ធច្បាស់ជាក់លាក់ទេដែលឡែកចំពោះតុលាការយកឃើញថាការដែលមិនចេះទុកដាក់ទៅលើផុសតាងនេះគឺជារឿងធ្វេសប្រហែសដែលអាចមានការផ្លាស់ប្ដូរផុសតាងបាននៅក្នុងរឿងក្តីនេះមានចំណុចជាច្រើនបង្កឡើងមកពីការធ្វេសប្រហែសរបស់ប៉ូលីសទាំងស្រុងតែម្ដងហើយកាន់តុលាការកំពូលបាននិយាយសង្កត់ធ្ងន់ចំពោះមុខប៉ូលីសតែម្ដងថារឿងទាំងមូលទាំងអស់វាគ្រាន់តែជារឿងដែលបង្កើតឡើងតែប៉ុណ្ណោះជាដំណើរសាច់រឿងដែលប៉ូលីសបង្កើតឡើងទាំងដែលមិនមែនជាការពិតតែរឿងដែលគួរឲ្យសោកស្ដាយជាខ្លាំងតុលាការថ្នាក់ដំបូងនិងតុលាការជាន់ខ្ពស់បានប្រកាសថាអ្វីដែលប៉ូលីសលើកឡើងសាច់រឿងដែលប៉ូលីសលើកឡើងជាការពិតនិងបានផ្ដន់ទីតោប្រហារជីវិតទៅលើបុរសកំសត់ម្នាក់ហ្នឹងតុលាការទាំងពីរមុនហ្នឹងអត់ទៅស្វែងយកពីចំណុចល្អិតល្អោចតូចៗទេគឺជឿទាំងស្រុងទៅលើសាច់រឿងដែលប៉ូលីសលើកឡើងមកហើយនឹងបានផ្ដន់ទីតោប្រហារជីវិតទៅដល់ហ្គាំបៀបើសិនជាតុលាការជាន់ទាបតុលាការកាត់ក្តីដំបូងកាត់ក្តីរឿងនឹងឲ្យសុក្រិតនោះរឿងក្តីហ្នឹងក៏គ្មានថ្ងៃឡើងមកដល់តុលាការកំពូលចំណាយពេលអស់យូរយ៉ាងនេះនោះដែរមិនថាទាំងប៉ូលីសនិងតុលាការសុទ្ធតែធ្វើការងារបរាជ័យដល់បែបនេះហើយមហាជនកើតជាក្តីបារម្ភជាខ្លាំងថាតើមានករណីប្រមាណទៅដែលរងការចាប់ប្រកាន់ខុសឆ្គងបែបនេះដោយការធ្វេសប្រហែសបែបនេះហើយដែលធ្វើឲ្យគិតករពិតប្រាកដអាចគេចខ្លួនដើរហើរមានសេរីភាពដែលវាកាត់ឡើងមកពីការស៊ើបអង្កេតធ្វេសប្រហែសរបស់ប៉ូលីសនៅក្នុងដំណើររឿងក្តីនេះតាំងពីចំណុចចាប់ផ្ដើមដល់ទីបញ្ចប់ហ្គាំបៀគាត់នៅតែបន្តនិយាយថាខ្លួនគាត់ជាមនុស្សស្អាតស្អំគាត់មិនបានធ្វើអ្វីខុសនោះឡើយគាត់បន្តនិយាយរហូតថាគាត់ពិតជាស្រឡាញ់បងប្រុសហើយនិងបងស្រីថ្លៃជាខ្លាំង
អំឡុងពេលកាំបៀនៅក្នុងគុកគាត់បានដាំកូនឈើចំនួន10និងបានសរសេរដាក់ឈ្មោះបងប្អូនប្រុសពួកគាត់ទាំងពីរនាក់ហ្នឹងហើយនៅពេលដែលគាត់ត្រូវគេដោះលែងចេញពីគុកកាំបៀបានសរសេរសម្បត្តិមួយច្បាប់ដោយសរសេរថាគាត់នៅតែមានភាពភ័យខ្លាចគាត់ខ្លាចត្រូវគេចោទប្រកាន់ខុសពីការពិតម្ដងទៀតគាត់ខ្លាចថាគេចោទថាគាត់នឹងសម្លាប់បងប្អូនរបស់គាត់ហើយគាត់ខ្លាចថាបងប្អូនសាច់ថ្លៃហ្នឹងមកសម្លាប់គាត់អញ្ចឹងណាដូចនេះហើយពេលដែលគាត់ចេញពីគុកហ្នឹងគាត់សុំឲ្យប៉ូលីសការពារសុវត្ថិភាពគាត់យ៉ាំបៀគាត់ជាប់នៅក្នុងគុកអស់12ឆ្នាំរួចនៅថ្ងៃដែលគេដោះលែងគាត់ហ្នឹងអត់មានបងប្អូនសាច់ញាតិណាមកទទួលគាត់ទេបើក៏ទៅពិតជាអាណិតគាត់ជាពន់ពេកដោយសារតែគាត់ជាប់នៅក្នុងគុកអស់12ឆ្នាំហើយមនុស្សគ្រប់គ្នាចាត់ទុកគាត់ជាឃាតករបាត់ទៅហើយគាត់ស្អុយឈ្មោះគេចាត់ទុកគាត់ជាឃាតករសម្រាប់បងប្រុសនិងសាច់ញាតិខ្លួនឯងសរុបរហូតដល់6នាក់នោះដូចនេះគ្មាននរណាគេម្នាក់ចង់មកពាក់ព័ន្ធជាមួយបរិសម្នាក់ដែលមានឈ្មោះជាឃាតករសម្រាប់មនុស្ស6នាក់ដូចគាត់បែបនេះនោះទេតុលាការកំពូលបានដោះលែងគាត់ចេញពីគុកហើយគាត់អាចចាប់ផ្ដើមរស់នៅជីវិតថ្មីបានក៏ប៉ុន្តែយើងគិតទៅមើលថាតើគាត់គួរតែចាប់ផ្ដើមរស់នៅជីវិតថ្មីបែបម៉េចទៅបន្ទាប់ពីគាត់ចំណាយពេលវេលាជាប់គុកអស់ទៅ12ឆ្នាំពីបទឃាតកម្ម6ករណីទាំងដែលគាត់មិនបានធ្វើវាទាល់តែសោះគាត់ចំណាយពេលអស់12ឆ្នាំរស់នៅក្នុងគុកនិងស្ថិតក្រោមការផ្ដន់ទានទោសប្រហារជីវិតរហូតដល់2លើកហើយមកដល់ឥឡូវក្នុងពេលមួយរំពេចគាត់មានសេរីភាពវិញតើការតែគាត់ចេញមករស់នៅក្នុងសង្គមគេទទួលយកគាត់ដែរទេតើគាត់អាចរកការងារធ្វើបានដែរទេបើសិនជាគិតធម្មតាហ្នឹងឯងមានអីធ្វើការងារបានតែក៏ប៉ុន្តែនៅក្នុងជីវិតជាក់ស្ដែងគិតឲ្យបែបស៊ីជម្រៅនោះគឺវាពិបាកមានណាគេហ៊ានទទួលយកគាត់មកធ្វើការមកនៅក្បែរនោះទេឥឡូវយើងគិតពីរឿងក្តីហ្នឹងតុលាការកំពូលបានកាត់ហាយថាកាំបៀរួចផុតពីទោសនេះដោយសារតែគាត់មិនបានសម្លាប់ទៅលើសមាជិកគ្រួសារទាំង6នាក់រួចចុះថាតើអ្នកណាគេជាឃាតករពិតប្រាកដដែលបានសម្លាប់បងប្អូនប្រកបហើយនិងសមាជិកគ្រួសារទាំង6នាក់នោះបើសិនជាមិនមែនជាកាំបៀផងនោះចឹងច្បាស់ជាមានឃាតករពិតប្រាកដកំពុងតែរស់នៅមានសេរីភាពនេះជាចំណុចខ្មៅមួយបែរទៅកាន់ប៉ូលីសស៊ើបអង្កេតការងារស៊ើបអង្កេតរបស់ប៉ូលីសពិតជាកលះខេះជាខ្លាំងដែលធ្វើឲ្យការពិតទាំងមូលមិនអាចបកស្រាយចេញបានថាតើប៉ូលីសនឹងសើរើរឿងក្តីនេះឡើងមកវិញទេដើម្បីលាងឈ្មោះពួកគាត់ថាតើប៉ូលីសអាចរកយុត្តិធម៌ឃើញទៅលើរឿងក្តីនេះដែរទេបើសិនជាកាំបៀមិនមែនជាអ្នកធ្វើផងនោះបើសិនជាប៉ូលីសស្វែងរកការពិតបានស្វែងរកយុត្តិធម៌បានមានន័យថារឿងក្តីហ្នឹងអាចបកស្រាយពីការពិតបានហើយប៉ូលីសក៏អាចលាងឈ្មោះខ្លួនឯងបានដែរតែបើសិនជាប៉ូលីសមិនសើរើរឿងក្តីនឹងវិញទេការពិតនៅពីក្រោយសំណួរទាំងអស់នេះនឹងត្រូវកប់ទុកចោលជារៀងរហូតតើឃាតករពិតប្រាកដម្នាក់ណាដែលបានសម្លាប់ជនរងគ្រោះទាំង6នាក់ចំពោះរឿងក្តីដែលលើកឡើងយកមកនៅថ្ងៃនេះវាពិតជាខុសពីរឿងក្តីផ្សេងដោយសារតែនៅក្នុងរឿងក្តីនេះយើងមកស្វែងយល់ទៅលើខ្សែជីវិតរបស់បុរសម្នាក់ដែលត្រូវបានគេចោទប្រកាន់ថាគាត់ជាឃាតករហើយជាប់គុកអស់12ឆ្នាំទើបរកឃើញថាគាត់នឹងមិនបានសម្លាប់មនុស្សទេហើយបើទោះបីជាគាត់ចេញមកក៏គាត់ពិបាករស់នៅក្នុងសង្គមដែរគាត់ស្អុយឈ្មោះគេចាត់ទុកគាត់ថាជាឃាតករសម្រាប់បងប្អូនខ្លួនឯងបាត់ទៅហើយនឹងមួយវិញទៀតយើងក៏បានស្វែងយល់អំពីការងាររបស់ប្រព័ន្ធផ្លូវច្បាប់ទាំងតុលាការនិងការស៊ើបអង្កេតរបស់ប៉ូលីសបើសិនជាពួកគាត់ធ្វើការងារកលះខេះធ្វើការងារឆ្វេងប្រហែសនោះនឹងងាយបង្កឲ្យកើតមានភាពអយុត្តិធម៌ទៅលើជនស្លូតត្រង់ហើយសូម្បីតែឃាតករពិតប្រាកដក៏រកមិនឃើញដូចនេះសង្ឃឹមថាប្រព័ន្ធផ្លូវច្បាប់នៅគ្រប់ទីកន្លែងធ្វើការងារប្រកបដោយវិជ្ជាជីវៈនិងស្វែងរកការពិតចំពោះមហាជនចំពោះប្រជាជនសង្ឃឹមថានឹងមិនកើតមានករណីអយុត្តិធម៌ដូចទៅនឹងកាំបៀទៀតចំពោះរឿងក្តីនៅថ្ងៃនេះបានមកដល់ទីបញ្ចប់ហើយតើបងប្អូនទាំងអស់គ្នាមានមតិយោបល់បែបណាចូលរួម comment ជជែកគ្នាបាននៅខាងក្រោមវីដេអូនេះហើយពួកយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតអរគុណបាយបាយ